tầm bay nghi xuống còn mọi cái bảo ban cứ con trai dốc ở thầm nên chỉ cô nón na cái đó ai để phơi prach ra thầm nên con còn tró con còn sẹp cúp nè con còn sẹp cúp pro cô là vô bài ra thầm là như phải bắt thầm nơi miền trên nó chỉ như không bắt chạy chỉ cứ mua là than cứประchia thập tay sải phụ bạc bong ôn con chào mai chẳng khăn nâng cài bát đi chỉ ti group tờ lành mà nít nhom bàn một đòตีตังประวัติศาสตร์ไอ้มุนสามกายมุ้ยโปลคือตัวสวัสดิ์60ได้เกี่ยวสำนักอาเกียเซซาลจวบปลาเปรี้ยคนจวบปลาเกี่ยวสำนักอาเกียมุ้ยได้เซซาลอัมพิสังเกรียมไอ้ขนมตัวสวัสดิ์จัดซับตัวสวัสดิ์ไปซับตัวสวัสดิ์เก่าซับคือใบตัวสวัสดิ์นะคนนะใบตัวสวัสดิ์สำนักอาเกียนี้คือเจสำนักอาเกียcái ông chùm nuôi là bao xạ ra làm rít lại co sang lại không tu sọt học tập nó cứ chun từ tầm đại rồi đầm xe nốt thì đầm bay tập tu nơi ca thì đá ẩm bị anh chỉ pol cùng điก็โปรแต่ตัวสวัสดิ์học tậpอันที่พลคอมมานีเลยปีพบโลกกำปองริดดอกดาอย่างคลั่งหรือตู้แจงปีพบโลกมันแม่นตำตะยืงดีนะก่อนนะrồi sẽ rồiประปอนสลายการโน้เวียถอยจ่อประปอนคอมมานีเวียกัดแรงโดยใช้สำนองอาเกียได้ในสายนี้คือกล่าวกาจุ่มนุ้ยระบาดธารามริดดำเบ้ก่อสร้างปอมจูmột mũi đầm bì tục là thi cùng với việc mìnhเอาđi đa cho nó mũi ní chứ cho nó chẳng khăn để nhom chuyện mình chả mà nè một pool prap bỏng pol con chơi được nhé ở đăng thả phải bắt được vô bài không cho con luộc việc prai pool cho prai pool lang ăn chop đi anh ấy bia chụp việc đẹp con chơi ní cứ cái tận na ao con chơi được nhé cái vườn vô bài muối đá rô cả lầy rùa nè rô cả lầy rùa nòm viên bị phúng từ rô cả lầy rùa là có ná có bữa tay là bắt được vô bài này lúc sau còn lúc nó biểu rê tơ rê mó ở trong này mà tây dương tôi chết vì thử tại chlan rồi tại chlan viên bay là này đầm bay trên châm bò rót đầm bay cà pi chiên ở rùa bàn đó chẳng bao nhiêu nước ẩm phía đất cà màu nó mình men được riêng thầm mà tê hay đôn ta là bọc côn rồi có prang sầm mặt tập hiệp tiếp đã xá chuyện mình phụ màn mò bập bẩn này chỉ miệt chua côn ai ca chào ai ca miệt chua côn sòng lên đằng mùi ní kia tôi sẵn vô ta sai chỉ tôi sẵn vô ta sai con đó này còn tôi đọc tăng riêng bị cho xa hàng đai vấn đề dương tôi chứ đôi thế bị trâu tay che bắt bèn tam tập xa là cá túi cứ bắt bèn dạng ná đầm bay xoay nhóc phải giáo một chuối bò rót bọc luôn đôi khi nó vô bài ra thà bà hoàng ấy bắt bèn sinh nghiệm ngạt nữa bắt bèn sinh ngạt bà con ọt che và vô xa vô bài thế mình cứ đọc luôn ai bị tôi tế bị chết là thưa tạm chết rồi sẽ biết tới anh trai chết anh trai biết phun bỏ giường ấy nhóm chỉ một chạm nữa để bàn chọn cắt đòn đàn này phải vọt ra rồi chưa chạm nữa đằng đường ấy có mò thì chết prap bằng pôn con trai đặc nông cái một tí ở bàn vô ở bàn đằng đài ông phía rồi vô bái đặc ngòm chiết nè tay bắt tay dương mình mới chỉ nè đặc ngòm chiết có bàn tay trong này ở bao bồ rằn tình những việc khai tới chưa được vô bài thòng nè là what ấy ban rồi mình ban hướng rồi vô bài chiết việc phải làm trên vì bồ rằn mà nè anh bà bồ rằn mà nè khai cho bồ rằn che đắng khai cho bồ rằn vô pa nhà
ដូច្នេះអធិពលរបស់ពលរដ្ឋម្នាក់ៗហ្នឹងវាคล้ายទៅជាដោះស្រាយបញ្ហាធំបានណាកូនណាចៅណាដូច្នេះទាំងអស់នេះវាដូចជាមេរៀនមួយដែរសម្រាប់បងប្អូនកូនចៅទាំងអស់គ្នាក្នុងការចូលរួមធ្វើនយោបាយក្នុងការចូលរួមនយោបាយជួយជាតិជួយពលរដ្ឋរបស់យើងចឹងហើយបានជាខ្ញុំនឹងចេះតែឆ្កឹះហើយរឿងរ៉ាវទាំងឡាយណាថាមុននឹងស្លាប់ទៅចេះដឹងប៉ុណ្ណាគឺចែកជូនកូនចៅទាំងអស់គ្នាឲ្យយល់ឲ្យដឹងអំពីបរិបទនយោបាយយើងគិតថាមិនបាញ់និយាយក៏គេដឹងដែរតែការដឹងរបស់កូនអត់ទាន់បានឆ្លងកាត់ថាសម្ពាធនយោបាយនៅក្នុងស្រុកខ្មែរវាប៉ុណ្ណាណាកូនឃើញទេកូនជឿសហរដ្ឋអាមេរិកគាត់មកផ្ដល់ជំនួយកសាងយោធាខ្មែរសូមឲ្យខ្មែរមិនពាក់ព័ន្ធនឹងកុម្មុយនីសនៅពេលដែលយើងរករូបមន្តនៃដោះស្រាយវាមិនបានយើងបកែកខាងកុម្មុយនីសក៏មិនបានបកែកខាងសេរីក៏មិនបានទីបំផុតយើងយកជំរឿសបកែកខាងសេរីបកែកខាងសេរីយើងគិតថាអាចនាំទៀតទៅរុងរឿងបានហើយក៏ប៉ុន្តែទីបំផុតអត់បានទេសេរីគេអត់ព្រមធ្វើឲ្យយើងកើតសង្គ្រាមជាង2ទសវត្សរ៍ហើយសួរថាអាអោនអត់ធ្មត់ហើយនឹងសង្គ្រាមជាង2ទសវត្សរ៍យកមួយណាអានេះគេម៉ែតវាស់មួយអតីតកាលយើងប្រឆាំងសហរដ្ឋអាមេរិកណាយើងប្រឆាំងសហរដ្ឋអាមេរិកយើងគិតថាប្រឆាំងសហរដ្ឋអាមេរិកដើម្បីជាតិមាតុភូមិរបស់អញបានសុខដុមរមនាយ៉ាងហ្នឹងជាគោលដៅអត់មានណាទៅធ្វើឲ្យជាតិលហេមលហាមប៉ុន្តែទីបំផុតយើងបានក៏បែកយើងបានលហេមលហាមអញ្ចឹងទៅអានេះជាបទពិសោធន៍មួយហើយមកដល់បច្ចុប្បន្នចំនួនខ្មែរសៀមនៅពេលរដ្ឋាភិបាលអត់ធ្មត់មតិនឹងបញ្ញោបាយមួយស្រែកជេរអញ្ចឹងទៅស្រែកជេរអញ្ចឹងទៅដូច្នេះឥឡូវក្រោមការអត់ធ្មត់ហ្នឹងយើងបានផលមកចេះវិញអាមេរិកកាំងដែលធ្លាប់តែគ្រប់គ្រងសៀមវាងាកមកគ្រប់គ្រងខ្មែរចិនបារាំងអង់គ្លេសងាកមកគ្រប់គ្រងខ្មែរនេះមួយហើយវាជាជំនាញចតសាស្ត្រនយោបាយបើយើងថាទេអញត្រូវទៅវាយហើយហើយសៀមអញខ្លាំងអីយកដីអញដាក់ម៉ាំងទីបំផុតអាមេរិកកាំងអត់តន់យល់អាមេរិកកាំងជួយសៀមវាកើតសង្គ្រាម30ឆ្នាំ20ឆ្នាំទៅមុខទៀតហើយអ្នកកើតសង្គ្រាម20 30ឆ្នាំទៅមុខទៀតអ្នកណាជាអ្នករងគ្រោះកូនអ្នកណាជាអ្នករងគ្រោះកូនចំណុចនេះហើយដែលសូមឲ្យកូនរៀននោះបើកូនមិនរៀនកូននឹងក្តៅត្រជាតាមអ្នកនយោបាយប្រជាពិធជាក់ជាមិនខានណាកូនណាចាក់ជាមិនខានមើលមិនឃើញតម្លៃនៃចិត្តសាស្ត្រនយោបាយរបស់ថ្នាក់ដឹកនាំដែលអាចនាំជាតិរបស់យើងនឹងមិនឲ្យអន្តរាយសេដ្ឋកិច្ចនយោបាយយោធានេះជាលទ្ធផលមួយហើយកូនទាំងអស់គ្នាត្រូវចងចាំថារបបប្រជាធិបតេយ្យសេរីភូប៉ាដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញជំពូក1ជំពូក2ជំពូក3ជំពូក4នោះហើយជាយន្តការពារជាតិមាតុភូមិខ្មែរណាកូនណាការពារជាតិមាតុភូមិខ្មែរសត្រូវចិត្តឆ្ងាយដែលមានគំនិតអកតេមកលើខ្មែរគឺចង់បានណាស់ឲ្យខ្មែរនេះក្រវត្តរដ្ឋធម្មនុញ្ញនឹងចោលទៅណាក្រវត្តរដ្ឋធម្មនុញ្ញនឹងចោលទៅដើម្បីអ្វីដើម្បីឲ្យខ្មែរនេះវាបាក់ចន្ទុលដើម្បីឲ្យខ្មែរនេះវាបាក់ចន្ទុលมันអាចគ្រប់គ្រងជាតិមាតុភូមិខ្លួនឯងនឹងបានហើយណាដែលមានចិត្តយ៉ាងនេះគឺគ្មានក្រៅណាពីប្រទេសជាបច្ចាមិត្តនឹងទេដូច្នេះបើកូនយល់ថាទេរដ្ឋធម្មនុញ្ញនឹងវាសមមែនតាមតាមិនបាច់គោរពទេមិនបាច់ជឿតាមទេព្រោះអញលឺអ្នកនយោបាយជើងចាស់អ្នកនយោបាយជើងចាស់នោះគាត់ថាអត់កើតទេរដ្ឋធម្មនុញ្ញហ្នឹងកូននឹងធ្លាក់ចូលក្នុងអបាយកលបរទេសហើយប្រទេសជាតិរបស់យើងនេះណាបើសិនអត់មានរដ្ឋធម្មនុញ្ញនេះទេណាគឺវាคล้ายទៅជាប្រទេសផ្ដាច់ការលឿនឆ្លេវវាคล้ายទៅជាប្រទេសផ្ដាច់ការលឿនឆ្លេវធ្វើឲ្យជាតិមាតុភូមិរបស់យើងនេះរងវាបាត់រងទុករងវេទនាអ្នកចំណេញគឺបរទេសឆ្លៀនពៀនកូនលីយ៉ាកូនលីខ្ញុំដឹងថា LE ហ្នឹងលីហ្នឹងកូនណោះ
nhiệt tua con hươn nhiệt tua có con nốt ươm nhiệt tua con đôi khi nàyខ្ញុំសូមទាញអារម្មណ៍កូនចៅខ្មែរទាំងក្នុងនិងក្រៅប្រទេសឲ្យផ្ដល់តម្លៃឲ្យរដ្ឋធម្មនុញ្ញរបស់យើងកូនគិតថាហេច្បាប់ប៉ុណ្ណឹងវាមិនអីវាមិនមានអនុភាពអីទេវាចាញ់ច្បាប់នេះវាចាញ់ច្បាប់នោះប៉ុន្តែគ្រឹះមូលដ្ឋានដែលនាំឲ្យកូនបានមកប៉ុណ្ណេះគឺជាគ្រឹះមូលដ្ឋានចេញពីរដ្ឋធម្មនុញ្ញនេះឯងណាកូនណាក៏ព្រោះតែរដ្ឋធម្មនុញ្ញរបស់យើងត្រូវពិភពលោកទទួលស្គាល់រាល់ថ្ងៃប្រទេសបដាក់ទុនរស់ស៊ីអីបោះទុនរាប់រយរាប់ពាន់លានមកហ្នឹងគឺអាស្រ័យដោយយល់រដ្ឋធម្មនុញ្ញនេះឯងណាកូនណាយល់រដ្ឋធម្មនុញ្ញនឹងឯងដូច្នេះកូនចេះអ្វីក៏ដោយកូនរៀនកូនត្រឹមតែចេះត្រឹមទ្រឹស្ដីតែការអនុវត្តមិនទាន់បានអនុវត្តនៅឡើយទេដូច្នេះការអនុវត្តវាអត់បានដូចទ្រឹស្ដីទេណាកូនណាវាអត់បានដូចទ្រឹស្ដីទេអញ្ចឹងហើយបានជាចាស់ទុំផ្ដល់នៅកលឹះបច្ចេកទេសនានាដើម្បីឲ្យទ្រឹស្ដីរបស់កូនទាំងអស់គ្នាវាคล้ายទៅជារឿងជាក់ស្ដែងណាកូនណាវាคล้ายទៅជារឿងជាក់ស្ដែងដូច្នេះដើម្បីរក្សាគោលការណ៍របស់ខ្លួនឯងទៅពង្រឹងគ្រឹះជាមូលដ្ឋានគឺរដ្ឋធម្មនុញ្ញនេះឯងណាកូនណារដ្ឋធម្មនុញ្ញនេះឯងនៅពេលដែលកូនយល់រដ្ឋធម្មនុញ្ញហើយកូននឹងអាចមើលឃើញសកម្មភាពអ្វីដែលប្រឆាំងនឹងរដ្ឋធម្មនុញ្ញហើយខ្ញុំប្រឹងលើកឡើងមកនេះដើម្បីឲ្យកូនស្គាល់តម្លៃនៃរដ្ឋធម្មនុញ្ញណាដូច្នេះគោលការណ៍អ្វីក៏ដោយឲ្យតែប្រឆាំងរដ្ឋធម្មនុញ្ញកូនកុំដើរតាមឲ្យសោះក៏ព្រោះតែវាជាចំណុចសំខាន់ខ្លាំងនៅគោលការណ៍ប្រជាធិបតេយ្យគោលការណ៍ប្រជាធិបតេយ្យសេរីភូប៉ានេះឯងដែលធ្វើឲ្យខ្មែរយើងនឹងវាមិនចាញ់ឲ្យបាយកលបរទេសឈ្លានពានក៏ព្រោះបរទេសឈ្លានពានវាអត់លើកលែងទេវានៅតែធ្វើជាដរាបទឹកដី 181,035 គីឡូម៉ែត្រកូឡាដែលយើងនៅសល់វាជាទឹកដីឆ្ងាញ់វាគិតថាបើយកប្រទេសខ្មែរនេះបានជាតិវានឹងអាចคล้ายទៅជាមហាអំណាចខាងសេដ្ឋកិច្ចខាងនយោបាយខាងយោធាដូច្នេះវាគ្មានអាណត្តិខ្មែរនោះទេហើយសង្គ្រាមជាង2ទសវត្សរ៍វាកើតឡើងមកពីប្រជាមិត្តឈ្លានពាននឹងទាំងអស់ហ្នឹងហើយប្រជាមិត្តឈ្លានពានវាមុននឹងមកឈ្លានពានខ្មែរវាស្វែងរកសម្ព័ន្ធមិត្តរបស់វានៅលើពិភពលោកដើម្បីរួមផ្សំគ្នាបំផ្លាញខ្មែរហ្នឹងឲ្យវាអន្តរាយហើយខ្មែរយើងនៅពេលដែលអន្តរាយហើយវាងាយណាស់នឹងចូលអន្ទាក់របស់បរទេសព្រោះតែអន្តរាយវាអត់អីស៊ីមកមនុស្សកើតមកម្នាក់វាចង់មានវាចង់បានហើយនៅក្នុងពេលខ្លួនឯងក្រីក្រលហេមលហាមអុយវាពិតទៅបំរើបរទេសដល់ងាយហ្នឹងឯងអញ្ចឹងហើយបានរាល់ថ្ងៃនេះខឿនសេដ្ឋកិច្ចយើងបានមកប៉ុណ្ណេះក៏ចាប់ផ្ដើមមានរឿងចាប់ផ្ដើមមានរឿងធូនធ្ងរវាមិនមែនមិនដឹងនោះទេវាដឹងវាថាវាធ្វើរឿងរំលោភអធិបតេយ្យខ្មែរក៏ប៉ុន្តែវាអាងប្រទេសវាធំហើយមុននឹងវាមកឈ្លានពានយើងវាទៅគៀងកោប្រទេសផ្សេងដើម្បីឲ្យគ្រប់គ្រងវានៅពេលដែលវាឈ្លានពានយើងប្រទេសផ្សេងវាឡប់ប៊ីរួចមុនហើយហើយអាអ្នកបំរើរបស់វាជាខ្មែរហ្នឹងក៏បានទៅជួយឡប់ប៊ីលើអន្តរជាតិរួចហើយធ្វើឲ្យអន្តរជាតិមិនយល់មិនស្គាល់អំពីបរិបទនយោបាយចាក់ស្ដែងនៅព្រៃច័ន្ទនៅជោគជ័យនោះទេនៅព្រៃច័ន្ទនៅជោគជ័យនោះទេវាដឹងថាអង្គការសហប្រជាជាតិចុះខ្សោយមិនគ្មានអំណាចអីមកចាត់ការវាចាប់បានធ្វើតាមពិតទឹកដីតាមទល់ដែនទាំងអស់ហ្នឹងវានៅក្រោមការគ្រប់គ្រងរបស់អង្គការសហប្រជាជាតិព្រោះសម័យនោះសៀមយកពុនពីអង្គការសហប្រជាជាតិព្រោះអង្គការសហប្រជាជាតិត្រូវសុំជួលដីសៀមតាមបណ្ដោយទល់ដែនហ្នឹងដាក់ជនភៀសខ្លួនមួយឆ្នាំវល់លានដុល្លារដែលបង់ទៅឲ្យសៀមហ្នឹងអុយដូច្នេះខ្ញុំនិយាយនេះឲ្យបញ្ញត្តិដល់ពលរដ្ឋយើងដែលនៅប្រទេសទី3អង្គការសហប្រជាជាតិជួយចិញ្ចឹមជួលដីពីសៀមថ្លៃណាស់ដើម្បីឲ្យបងប្អូនកូនចៅដែលបានភៀសខ្លួនចេញពីជំរំទៅប្រទេសទី2ទី3នោះអាចរស់នៅបានសៀមអត់ដែលមានចិត្តអាណិតមេត្តាអីនោះទេអត់មានដែលចិត្តអាណិតមេត្តាទេនៅពេលអង្គការសហប្រជាជាតិនៅពេលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយចាប់ឡើងអនុវត្តគោលការណ៍ UN Pro ដឹកពលរដ្ឋចេញពីជំរំភៀសខ្លួនដែលតាំងនៅប្រទេសសៀមពេលនោះអង្គការ UN Pro មិន
mình miên chập mà không bồ rót chẳng nó ỏi từ chạy trên bị tê xiêm từ sọc mai bên đợi bằng không luôn đi bị xe nó non chăn phải chăn ngay bồ rót đại smart chất mít là phun này bọt màu sọc màu còn nát có bán chạy chành mò chạy trên bị tức đầy xiêm nè tức đầy xiêmแต่อดทำคอดปวดได้เหมือนพร้อมจะเจนปีจุ่มร่มหรือก็เจนปีจุ่มร่มมารู้ในใดขมายตามตัวใดนูตีองค์การสหประชาชาติลูกมีนไทยตีลูกมีนใส่จะบ้าล้อเอื้องจูได้เสียมนู้โอ้ลูกจะเนี่ยบังปนอ้อยเสียมหัวฉะนั้นโดยในเนื้อเปได้ปวดมาจะนวลสำหรับจัดมันเบลหมกปลีขนมปฏิเตรู้ในตามตัวได้ให้ตามตัวได้นู้องค์การสหประชาชาติก็มือได้แต่หมดแดนขมายหรือเนื้อบ่เนื้อแดนไทยองค์การสหประชาชาติเนื้อแต่บังปนอ้อยไทยแต่ไหนเรื่องจูได้ไอ้ปวดขมายแต่ไหนหนึ่งองค์การสหประชาชาติมือยังจะบ้าล้อถ้าปวดขมายเนื้อไปจันเนื้อจุกจีนึกมาฉลองปีได้เสียมมาเนื้อได้ขมายหายมาดอนได้ขมายหายองค์การสหประชาชาติมีการตัดปากกัดจึงจำปวดได้ฉลองได้ปีเสียมมาเนื้อได้ขมายจุกจีใบจวนเนาะในจึงจำมวยขายที่มีในเรื่องไอ้ได้องค์การสหประชาชาติลูกมันหลังปวดลูกจะเนี่ยจูได้เอาขมายหรือมีกับไรน้ำมวยได้องค์การสหประชาชาติมันหลังcứ ông ca thập chí lăng hay ông ca thập chí ban trăm bồ rót đây mình bỏ mò sọc nơi tam tôi lại nữa mùi năm nè chỉ ông co đập bị khai chỉ ông co nè na vô cường xe ao cường xe bỏ vô cường chắc ọt bàn lùi đi tại bỏ vô lưới ọt bàn cường xe bỏ vô cường xe ọt lùi hay lưới nó mình chỉ cho ăn thì ai dụ đậpผมไปล้าง$50ขนมมาเนี่ยอายุดับผมไปเจ้าหมอไฟปราม$ขนมมันเนี่ยขยมเกี่ยสะไส้ในตีนู้ตรงจนเรียบบางปนคนเจ้าไอ้ดังถ้าองค์การสับจิตจะจำขมายนั่งมันจำโดยเรื่องนี้เรื่องดิในขนมสกเสียมองค์การสับจิตจำขมายพ้องบางปนหน่อยเสียมพ้องโดยเฉพาะองค์การสับจิตไม่ละงงท่าเนี่ยไอ้ในขนมสกเสียมแต่ได้ขยมมันมีการตับกระจุลได้เอาในไอ้ในที่โดยเฉพาะพวกเราเอานุก็บ้านตะทอยเจนอยู่ไปเลยเสียมาได้ขมายก็พวกเราบันจับปีบังตะกูลเต๋อมาสลับโอ้เชื่อหรือวิจิตได้สมัยคนนี้ดาวทอยสลอคนนี้เลยเนี่ยมอบ้านจะมวยหนึ่งเสียมเลยใจเรื่องนู้เราสกกระดมรมนี่องค์การทำจิตกลายปีจนจำปรัดในตามตัวได้ดับปีขายหายลูกอากาศปากก็ลูกเต๋อเบื่อหน่อยปรัดขมายเยอะได้โจมาเราได้เยอะก็มีลัทธิเพียบอายรูปโคลนไอ้บ้านตั้งปีละหดตั้งปีโนหมอหน้านี่เรื่องจัดอะไรเนาะน้องนะคนเนาะเรื่องแต่งนี่ย่อมรำลึกลาดำไปเอาไว้ดำไปเอาโกนยุลจิตตุสนะถ้าเติร์ก่อนโตเติร์หนียี่เติร์ดอกไฟปัญหาแบบน้าแต่เติร์รวมจะมวยรัฐบาลดอกไฟหรือก็เติร์รวมจะมวยหนึ่งเนี่ยเขาบัดเจ็บดอกปัญหายี่จังละมาเป็นคนที่กูพูดแต่ตรงเบอร์หลงงเงือเติร์งเงือเติร์ใช้ครูนไอ้ท่าเจียเนี่ยปล่อยเจียทับปะไตกับปันไตอัดยกกูการัฐทำนั่นแต่ตัวที่พี่ซาเจนมอกกำจัดคนขึ้นเมื่อเรื่องกำจัดเนาะขยมนี่เยอะอ้อทำไมลูกเสนาประมุขหล่นล้อเจนล้างกูกากำจัดถ้าดอกไรปัญหาเปล่าจะบับตีขนมเตอรู้ที่มีในกูกากำจัดให้สู้ทักกากำจัดต้องแบบบ้านใส่หมาวิ่งเดี๋ยวบอลมอสลับเรื่องเรื่องปลัดปลาให้อัดตัวของใส่ที่อันอัดแกเขาที่อันอัดแกเขาที่สลับเรื่องเรื่องว่าเส้นว่าเลียนในเยี่ยมเป็นโยบายปอดอันเพื่อไปได้บอดดับไปดอกใส่ปัญหากูแล้วนอนเจี๊ยจะสมบูรณ์เรื่องที่ผมพัดสำรับเรื่องรอบเลียนโดยซาแต่โยบายไปได้บอดมาปะทว่าจงกลายถ้าอันอัดเขาที่อันตรึงนะเรื่องต่างปีนี้ประชันบาโกนให้ลุงเลยมันยุลอัมปีนโยบายรัฐประหารนโยบายปะเดวัดน้องวิจิออกไปก็ที่อันจะระบาดเจ้ก้นหนึ่งลงเลยให้สบายเช่นหนึ่งโจรวมอันวัดจะมวยนโยบายมันพลายเพียรนู่นแต่ได้วิอัดมีนโยบายมวยหน้าได้ทาการฟื้นปะเดวัดการฟื้นรัฐประหารน้องเวียบานจุกใจมาตกไม้เนี่ยบอกอัดมีนตี
ការបដិវត្តការរដ្ឋបហាស្ដេចជំនាន់មុនមួយហ្នឹងក៏បានវាអស់ព្រះសពាំងកបួនសរងរំរៃពលលាវទៅខមៅអស់បៀងបារាព្រីនគរដោយសារតែរដ្ឋបហាដោយសារតែបដិវត្តហ្នឹងឯងតាអូយមកដល់សម័យនេះដែលយើងមានរដ្ឋធម្មនុញ្ញមួយជាចន្ទុលដែលអនុញ្ញាតឲ្យពួកអ្នកចង់ធ្វើរដ្ឋបហាអនុញ្ញាតឲ្យអ្នកចង់ធ្វើបដិវត្តងាកមកតស៊ូខាងផ្នែកផ្លូវច្បាប់ងាកមកតស៊ូខាងផ្នែកផ្លូវច្បាប់អញ្ចឹងហើយបានរដ្ឋធម្មនុញ្ញប្រកាន់របបប្រជាធិបតេយ្យសេរីភូបៈមានន័យថាច្រើននរណាហើយចង់បានដឹកនាំប្រទេសចេញសមត្ថភាពរបស់ខ្លួនឯងដូចពាក្យនិយាយហោហែអញ្ចឹងមកចូលរួមមកហើយបើថាប្រព័ន្ធបោះឆ្នោតទុនជ្រាយប្រទេសហត្ថលេខីកគុកក្តីមហាអំណាចកគុកក្តីនឹងសុំស្នើឡើងមកឲ្យគេបង្រឹងប្រព័ន្ធបោះឆ្នោតប្រព័ន្ធយុតិធម៌នឹងជួយខ្ញុំផងតស៊ូអានឹងទៅវាអត់ងាប់រាហើយជួបស្ដែងឡើងអញធ្វើរដ្ឋបហាអញផ្ដួលរំលំអញធ្វើបដិវត្តអត់មើលគំរូប្រវត្តិសាស្ត្រទេអីប្រទេសខ្មែរមើលពេលដែលមានរដ្ឋបហាមានបដិវត្តគឺមកខាងមកកាន់មកខាងគឺការផ្ដួលរលំគ្នាមិនតាមរយៈបោះឆ្នោតគឺផ្ដួលរលំគ្នាតាមកម្លាំងបាយតាមកម្លាំងអាវុធមកខាងសិតតែមានអាវុធតតាំងគ្នាហ្នឹងឯងដែលវាងាប់រាហើយកូនទាំងអស់គ្នាអ្នកស្លាប់ខ្ញុំនិយាយនេះឯងជាចំណៃកណុងក៏ភ្លើងកូនត្រូវចាំឲ្យច្បាស់រឿងពាក្យកំចាត់មួយរឿងរំលាយរបបមួយនេះវាជាយុទ្ធសាស្ត្រមួយដែលយើងធ្លាប់ប្រើពីដូនតាក្រោយសម័យអង្គររួចហើយខ្សាត់កំចាត់ខ្សាត់ក្នុងមួយសម័យអ្នកណាដែលងាប់រាដល់បានអំណាចទៅអាមួយទៀតចង់បានដែរក៏ប្រមូលរាសផ្សេងទៀតទៅកំចាត់អាមួយទៀតទីបំផុតអស់មួយខេត្តកំចាត់ដបងអស់បារាកំចាត់ម្ដងទៀតអស់បៀងវ៉ាដែលជាប់នឹងប្រទេសចាមកំចាត់មួយទៀតអស់ព្រៃនគរកំចាត់មួយទៀតអស់ព្រះតាពាំងម្នាក់កូនណាអានេះជាហេតុពិតដែលខ្ញុំលើកប្រាប់កូនចៅទាំងអស់គ្នាពិសេសលើកចំពីលដែលមានចលនាបដិវត្តរដ្ឋបហាមួយដែលកើតឡើងថ្ងៃ$23នេះវាចេះរករូបមន្តអីមកឡប់ប៊ីហ្នឹងប៉ិនបើកូនអត់ស្គាល់ដងដានវត្តសាសគេឡប់ប៊ីផ្លាច់កូនជឿកូនយល់គេរួចអាគោលការណ៍របស់គេវាមិនដែលអាគោលការណ៍អ្នកណាដែលទៅសេឡើងអាក្រក់នោះទេវាទៅសេល្អគល់ប្រសម័យកាលអញ្ចឹងប៉ុន្តែសកម្មភាពអត់វាខ្ទេចសកម្មភាពវាខ្ទេចហ្នឹងហើយរឿងរ៉ាវដែលខ្ញុំថ្ងៃនេះខ្ញុំចង់មកបញ្ជាក់កូនម្ដងទៀតណាកូនម្ដងទៀតរាល់ថ្ងៃនេះកំពុងតែដកខ្លាំងណាស់និយាយពីស្ដាប់ផែនការទៅម្ចាស់ថ្លៃនាំរាជខ្មែរឡើងឋានសួគ៌ប៉ុន្តែអ្វីទាំងអស់នេះតាឯនេះឆ្លងកាត់រួចហើយបានមកប្រាប់កូនប្រាប់ចៅទាំងអស់គ្នាហ្នឹងឲ្យបានយល់ដឹងណាកូនណាការធ្វើនយោបាយកុំឲ្យលងលើយនឹងអាទិសដីវាអត់ពិបាកទេវានិយាយអាម៉េចមួយថ្ងៃវោះងាយក៏តបានដែរប៉ុន្តែការអនុវត្តជាក់ស្ដែងវាមិនមែនយើងនេះអនុវត្តឯករាជ្យម្ចាស់ការទៅរួចនោះទេក៏ព្រោះតែប្រទេសរបស់យើងត្រូវពឹងពាក់អាស្នាក់អាស្រ័យពិសេសជាមួយប្រទេសជិតខាងនេះឯងប្រទេសជិតខាងវាមានអរិយភាពជាមួយនឹងខ្មែរយើងនេះឯងកំប៉ុន្តែចំណុចភូមិសាស្ត្រយុទ្ធសាស្ត្ររបស់យើងវានៅរណបគេដូច្នេះដើម្បីផុតរួចអំពីនឹមដោយថានឹមនេះចេញវាមិនមានមធ្យោបាយអីក្រៅអំពីខំប្រឹងគោរពរដ្ឋធម្មនុញ្ញអនុវត្តរដ្ឋធម្មនុញ្ញធ្វើម៉េចឲ្យខ្មែរទាំងអស់គ្នានឹងទទួលបាននៅសន្តិភាពយូរអង្វែងសន្តិភាពយូរអង្វែងមិនមែនថាសន្តិភាពនិយមមិនធ្វើអីនោះទេសន្តិភាពគឺជាសន្តិភាពមួយប្រកបដោយកតិបណ្ឌិតកែប្រែវាស្អីទៅគឺបដិវត្តផ្នត់គំនិតខ្លួនឯងបដិវត្តផ្នត់គំនិតហ្នឹងគឺបដិវត្តផ្នត់គំនិតអ្ហ្មិចទៅតាបដិវត្តផ្នត់គំនិតមានន័យថាយើងធ្លាប់តែជឿគេធ្លាប់តែចាំគេថាយើងអត់ខ្វល់ទេយើងអត់បាច់ប្រឹងរៀនទេឲ្យតែគេថាល្អយើងតាមគេហើយតាមតាផលហើយតាមតានេះហើយតាមតានោះហើយអានេះហើយវាជារឿងមួយដែលជាផ្នត់គំនិតយើងពីមុនមកឯការធ្វើបដិវត្តផ្នត់គំនិតហ្នឹងអ្ហ្មិចទៅតាបដិវត្តផ្នត់គំនិតមានន័យថាឧទាហរណ៍ខ្ញុំនិយាយអញ្ចឹងទៅខ្ញុំប្រាប់ថាគោលដៅគឺរដ្ឋធម្មនុញ្ញដែលធ្វើឲ្យយើងឯកភាពជាតិតែមួយព្រោះរដ្ឋធម្មនុញ្ញវានៅជាមួយនឹងជីវភាពយើងរាល់ថ្ងៃច្បាប់ផ្លូវជាតិវានៅឯណាឯណី
จะบับเพลงจิตไปใส่มีอันตรายจิตหักกุมอันตรายจิตพามนาช่วยบ่าวไปใส่หูนุ้ยในขนมกะลิสมัยอะไรดิแต่เรื่องมวยได้ยังมีหลักพิษเพื่อบ้านคือรัฐธรรมนุ่ยโอ้ยรัฐธรรมนุ่ยมีโกลกาจะปลูกมวยจะปลูกปีจะปลูกใบเนี่ยมีตามวยมีตาปีตาใบเนี่ยน้องจะปลูกมวยเนี่ยเบียดประดาศึกเอาโบราณกรุบรันโจรวมvìประดาศึกเอากรุบรันเอาโบราณต้องจุ่มเจนกาปีสอบจะบับอันเมนเหงาไอ้ดิโดยในกาโปรพระกับนัดปีนิยมบอกกุลมนิยมจะบับนู้โกนเกี่ยกาเพื่อปฏิบัติพนัดกับนัดมุ้ยได้โจร่วมสร้างประเทศจิตเอาการนิเตรอดเอาการลัทธิประเทศไปไทยปุบะเวียมันการในระบอบปฏิกาเวียมันการในระบอบปฏิวัติหนึ่งรอดห้ามันจังโกนมันจังบัตุสนะโกนอันนี้นิยมรัฐธรรมนั้นยังมีน้ำไหลเปลี่ยมผัวเรื่องนั้นเบียดชัดแต่เลือโปรตีโกนโปรตีตัดอ่านเพียบแต่โปรตีฉะนั้นอ่านเพียบแต่โดยจะโกนเชื่อบุคคลนามวยอย่างมุนนึงบุคคลนึงล้างมีน้ำนัดแต่บ้องโดยจะโกนโดยจะโกนอย่างบรรดาโกนจันโบฮาซะจันตรึกไหลโฮโดยตึกหมอคนนี้บุคคลนึงหล่อบุคคลหล่อจงคล้ายบุคคลนึงตั้งจิตบุคคลเนี่ยมีน้ำนัดป้าอดบาดป้าเหลี่ยเมียนเกยความเปียเรื่องนั้นโดยจะนี้ป่านาโกนพระโดพระรัตกับนัดปีนิยมบุคคลมอนิยมจะบาปหายบุคคลมีอำนาจนามวยกับเราจ้าเบียเปิดเจอมอเจ้ารวมอ่านว่าเราทำอะไรอย่างไงเพราะถ้าเนี่ยทอมเนี่ยมีอำนาจคือมีอำนาจโดยสารสัพพรอดเบียอันมีอำนาจโดยสารแต่ครูนไอใจจุบใจหอใจหาหนูดิบ่มันมีปรอดมอเจ้ารวมเธอไอก็ซื้อเบียมก้าวได้โดยใช้บ่ปรอดต่างคนนี้โยโกการเราทำนั่นจะมูลฐานหายเนี่ยนโยบายสารเกียรติมีภูมิเปิดประกาศเบียมันเท่าลางตามรัฐธรรมนั่นยังไงนก็เนาะนก็โจเพียเบียมันจังโดยใช้คนต่างคนนี้ตรึกเพื่อไว้เอาจำโกดาวเอาจำกับไรละมัวเดือเบียบัดละมัวบนนั้นข้อกับไรละมัวละมัวนั่นเป็นการแต่ละมัวล้างนก็เนาะเบียกันแต่ละมัวล้างมันจังนก็เนาะโดยเฉพาะคนเจ้าโปรไซต์ต่างคนนี้นะให้เด็กย่อมบังคับเลยยี่อัดชุบพวกวิจิเพลบัดมวยมันธรรมดาปัจจุบันจีเพลบัดมวยมันธรรมดาโดยเฉพาะเอาไว้เด็กคนใจดังปีมวลเมาเวียหล่อเฮ้ยก็ปันไตวิจัยดังตำมาตรึกเลยเดมาดอปีนี้เวลาการอ่านวัดจะไรนะคนนะการอ่านวัดจะได้คืออุปสรรคจงจางอุปสรรคตรงกลางการย้ายอัตตอนเป็นอุปสรรคเลยจังเถื่อนี่เถื่อนุตื่นใจตื่นจกบานตามมาแต่ไรปัจจัยปีอ่านวัดจะได้เหมือนเมนโดยตึกใส่ดีบัวการอ่านวัดจะได้เบียดตุกตุลนึ่งสดชาหนมัดการย้ายอัตตอนปะจะมวยสดชาหนมัดเตสดชาหนมัดเมียนในธรรมะเตะโฮมปัดนึ่งอ่านอุพิบตุกตุลอ่อมปีปฏิเสธเซ็งได้กี่ทมจริงยืงเนื้อปีได้ยืงยี่โกลกาตะเซนก็ได้โหจังเติมมันตอนอ่านวัดตอนปัดสดชาหนมัดเตปันไตยังจับรามอ่านวัดคือเติมตุกตุลจะมวยนึ่งมานึ่งสดชาหนมัดได้เมียนในทักโดยเรื่องเจนเนาะกำลังเทียดนะเรียนมาในไอ้คลังรำบำกำลังเทียดปันตอนตุกจะมวยอ่านมาค้างเจ็ดปันดังทออันเตอรวยหรือก็อันเตอรวยเบียดโดยขี้หนึ่งการเรียนโตระบโกนหนึ่งอ่านวัดจะได้นะโดยเฉพาะโกนโปรสไตรเจตีกรุบตะลันจุ่มห่อระบโกนดังใบงี้สู้กับไม้จันปรจีบีทอดดังใบงี้สู้กับไม้เก็บเบาบ้านคือโกนเตยยกรัฐธรรมนั่นเจียกูลนนหน้าก็ได้เอาแต่เพื่อประจักษ์รัฐธรรมนั่นโกนกลมความโตโกนกลมใส่กุบนะโกนกลมใส่กุบพวกกูนโยบายรัฐธรรมนั่นนี่ใส่บัตรถามในเมียนจะนั่นจะนี่เนาะปัญจัยจิกรูมูลธานคือประเจียธปไตยสไลผู้ปะจะนั่นมวยนี้ไอ้โกนละสายบ้านโกนหนึ่งเมียนซิดโจรวมอ่านวัดนโยบายกูกาไอ้ไหลคลุนจังทบื้อรวมจากไหนช่วยจิตมีแต่ภูมิบางพระรัฐธรรมนั้นเวียคลายตัวเจียประเทศปฏิกาดาประเทศปฏิกาโกนขมิ้นสมัติพิบครุบกรองเศรษฐกิจนโยบายโยเทียของเจตีคือประเทศประจามุดเมียนซิดกรุบกรองนโยบายโยเทียในสกแม่
group សម័យកាលនៅពេលដែលមានរបបផ្ដាច់ការកើតឡើងប្រទេសយើងទូចប្រជាជនយើងតិចសេដ្ឋកិច្ចយើងទុនខ្សោយខឿនសេដ្ឋកិច្ចរបស់យើងត្រូវហុំព័ទ្ធពីគេអានេះហើយវាជាចំណុចយុទ្ធសាស្ត្រដោយអ្នកនិយាយអីនិយាយទៅប៉ុន្តែការអនុវត្តគឺជួបអាហ្នឹងហើយដល់តែជួបអាហ្នឹងទីបំផុតដើម្បីខ្លួនរស់អញរស់ធ្វើម៉េចទៅគឺអោនក្បាលដាក់គេហើយហឹង្សាទៅមិនរួចទេផ្ដាច់ការក៏មិនឈ្នះគេដែរនេះជាចំណុចស្លាប់របស់ជាតិណែកូនប៉ុណ្ណឹងយល់ហើយបុគ្គលបំរើបរទេសវាអត់ខ្វះទេគ្រប់សម័យកាលប៉ុន្តែគាត់សម័យកាលពីមុនវាគ្មានអាទូរស័ព្ទវាគ្មានអាប្រព័ន្ធអីចឹងវាងាយដឹងតតែស៊ើបប៉ុន្តែវាដឹងណាឥឡូវវាចេញខ្លួនវាធ្លូមកវាងាយណាស់វាងាយនឹងមើលឃើញប៉ុន្តែវាខ្វះអ្នកបញ្យលវាសម្បូរថាជឿបាក់អញមកជឿបាក់អញមកបាក់វាជាចំណែករបស់ជាតិវាមិនមែនជាជាតិនោះទេអ្នកគ្រប់គ្រងជាតិគឺមិនមែនគ្រប់គ្រងចំណែកតាបាក់ទេគឺគ្រប់គ្រងទាំងអស់នៅក្នុងជាតិពលរដ្ឋជាពលរដ្ឋរបស់ជាតិបើអត់មានប្រកាន់ចំហកណ្ដាលគ្រប់គ្រងទាំងអស់នោះទេនៅក្នុងសង្គមមានតែបែកបាក់ដដែលហ្នឹងប្រពន្ធមនុស្ស10ចិត្ត10មនុស្ស1000ចិត្ត1000មនុស្ស17លានចិត្ត17លានដូច្នេះយកអ្វីទៅគ្រប់គ្រងគឺយករដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជាដែលសាងច្បាប់តូចបើគ្រប់គ្រងដូច្នេះអ្នកធ្វើខុសច្បាប់គឺខុសហើយអ្នកធ្វើត្រូវច្បាប់គឺត្រូវហើយមិនមែនថាអីអានោះបាក់អញខុសច្បាប់អីអត់ឲ្យខុសទេអានោះបាក់គេខុសច្បាប់ឲ្យចាប់អាហ្នឹងទៅអានេះវាអត់មាននយោបាយបរួមជាតិទេគឺនយោបាយបំបាច់ជាតិធ្វើឲ្យមានចំណុចខ្សោយជារាបចឹងទៅដូច្នេះទស្សនៈនេះកូនត្រូវតែយល់ទៅពេលធ្វើនយោបាយជាតិអត់មានបាក់អញទេបាក់គឺជាចំណែករបស់ជាតិរដ្ឋធម្មនុញ្ញរបស់យើងជារដ្ឋធម្មនុញ្ញប្រជាធិបតេយ្យសេរីភូបាក់ឲ្យស្គាល់បាក់ហូបាក់គឺវាមានបាក់ច្រើនបាក់ណាក៏ដោយឲ្យតែខុសរដ្ឋធម្មនុញ្ញគឺបាក់នោះវាខុសហើយមិនថាបាក់ល្អខុសរដ្ឋធម្មនុញ្ញអត់ខុសអាបាក់អាក្រក់បទរដ្ឋធម្មនុញ្ញខុសអានេះគឺជាគោលការណ៍បំបីឯកភាពជាតិហើយកូនត្រូវប្រកាន់ទស្សនៈជាតិទស្សនៈចឹងហើយបានខ្ញុំឲ្យបដូរផ្នត់កំណត់ខ្លាយពីផ្នត់កំណត់ចាំតែគេថាមកជាផ្នត់កំណត់បើកទស្សនៈបើកពិចារណាញាណខ្លួនឯងទៅពិចារណាតាមគោលនយោបាយរដ្ឋធម្មនុញ្ញដើម្បីរក្សាជាតិមាតុភូមិនេះកុំឲ្យវាធ្លាក់ក្នុងដងដានវត្តសាសន៍ជាថ្មីកាលណាធ្លាក់ដងដានវត្តសាសន៍ជាថ្មីយើងក្រ100ឆ្នាំទៀតក៏នឹងកពុទ្ធល័យក៏សុំគេស៊ីដែរក្រោយអំពីនយោបាយតាមក៏ថាអញនាំរះឡើងឋានសួគ៌ម៉ាស៊ីនស៊ីបាយអីរះយើងនេះផ្ញើវាសនាទៅលើគេសបាយរីករាយឲ្យតានឹងឈ្នះមានបន្ទិនបច្ចុកបាយឲ្យតានឹងឈ្នះមកភ្លឺស្រែសិតស៊ីម៉ង់ឲ្យតានឹងឈ្នះមកតោបានម្នាក់មួយវាបោករហូតអញ្ចឹងនៅពេលដែលកូនអត់បដូរផ្នត់កំណត់បដិវត្តផ្នត់កំណត់នៅតែជឿវាអញ្ចឹងមើលប្រហែលថ្ងៃនិយាយអញកសាងប្រទេសអូចុះហៅមកចាស់ថ្លៃហើយអានេះនិយាយអញ្ចឹងពេលមកអនុវត្តត្រូវតែហ្មងឥឡូវសិក្សាអាម៉ាត់ហុំប៉ាត់ពឹបឯងស្អីនោះអនុវត្តស្អីហ្នឹងឯងបើមិននៅក្រុមបាត់ជើងអញអនុវត្តស្អីរួចអញធំសេដ្ឋកិច្ចអញខ្លាំងអធិបតេយ្យអញហុំព័ទ្ធប្រទេសឯងខ្លាំងច្រឡោតទៅណាទីបំផុតនៅក្រុមបាត់ជើងគេដដែលនេះរឿងនេះមិនសបាយនឹងពាក្យអាអ្នកតសេនិយាយហោហែទេវាធ្វើអីប្រហែលទេម៉ាក់ប៉ុណ្ណេះហីមកដឹកនាំជាតិខ្មែរបាននោះវាខ្លាំងលើនឹងទៀតដោះស្រាយខ្មែរបានមកវាអត់រត់ចោលស្រុកនេះវាសុកកាត់ដាច់ក្បាលនៅនឹងទៀតតែនៅតែដោះបានគ្រាន់តែផ្លែភ្នៅធ្លាក់រត់បាក់កប៉ោយមកធ្វើឯងខ្លាំងចង់ដឹកនាំជាតិខ្មែរនេះអាញួរនៅសងខាងណាគិតតាញួរមកតោននៅសងខាងណាទីខ្មែរនេះណាមិនធម្មតាស្រួលដឹកនាំមកទេណាពាក្យនិយាយឯករាជ្យមិនទាន់ខ្មែរមិនទាន់មានឯករាជ្យម្ដងណាពេញលេញនៅឡើយទេនៅតែមានចារកម្មនៅតែមានសម្ពាធធួតខ្មែររហូតហ្នឹងប៉ុន្តែយើងចេះស្រែកឯករាជ្យទៅឲ្យបានធូរទ្រូងខ្លះក៏ប៉ុន្តែតាពិតអត់ឯករាជ្យទៅរួចទេអធិបតេយ្យដែលជាមានសិទ្ធិចាត់ចែងជោគវាសនាខ្លួននៅខ្លួនឯងយើងគិតទៅ
còn là ra thai ba sang con này đi còn tới luôn mà bị cao đấy còn là ra thai ba trong trích phế phô nón còn tới luôn mà đấy anh ấy cái thai người đi vì nơi ta lừa cái đàn nó lao chứ ao vú lao ti dùm rồi chân phong còn một bạc cây đó mà chặt lấy á mấy cái nhóm ở trong to tăng này bên ta to tăng này làm gì làm gì còn vô con đó này thế ở vì vú ở việc chấm ba không phê còn ai chơi ta chưa nè tha đâu việc phải chia phải thoát đây phải tha bàn lui rồi con anh chưa biết mình đi chọc trong tứ mà nè đập mà nè mà phơi mà nè làm đấy để trai mặc hè bạch rô xì ấy cái con anh nguồn nơi đã ao vì ru không chồng này ấy việc phải về đây cứ anh tập gì tập xe mấy lỏ vậy anh vô tập ca nhân tứ con anh đặt anh pro lo na đôi cho non muốn nó đã thùng lui nó cái đá ngàyนี้toàn gì ấy đã lui nó phiền lắm ơi cô này chưa chân nàyนี่ยมยี่ตอนที่จุ่มเร็วเนี่ยยมคลายปะปอลโยบายหรือบาราธาบายปันไปอันยี่โกนัดดังสมพิษวิสการน้ำมันรัฐบาลขมายกึศปุจจิปีบาครั้งนะจังถือไอ้ก็ถือรองลุงได้ใบซาถ้าไอ้ใบซาถ้าตีตังปฏิขมายเยอะเดี๋ยวบานอันตรายจังปีจะนอนสนัดใจใจทาตีปีđánh ta say chim sẽ cái chẳng một nơi tâm mà rồi bay tầm ngôi quan tôn tam trăm cái lô mai cả là pro sân ba tầm đánh xe hà nội đại chỉ bay đa chiết dường hai cái mảnh muốn nó bay đa chiết nó bay đa chiết cái một bị say cái một bị là xa tức lấy ban phần năng pro sân na bờ lung lời mình rồi ha vô tức đây mà rồi bay tầm ngôi quan tôn tam trăm cái lô mai cả là từ đồng qua oi bị bốc lô kỳ chuối á mà đây bị Hà Linh nè khang nơi cái khang tầng ngoặt đi việc khang về thao thử bàn tay ca là xa tức đây vì bất chỉ bị bạc khang nè bị bạc khang nè nơi sao bản năng một là cả phía bản năng tư còn khang mơ miệt luôn anh dân rồi nghe con say chắc bị tấm ngay đi tới ruộng nơi chỉ muốn lần bách cho ban là phiếp còn một ruộng nơi nâng cho môi na cô ta ca đáy vía mình toàn cao miền lang cái nhẹ lực lang cái đăng lang ruộng nơi chỉ muốn lần bách cho ban là rừng mom từ na cô bía phứ sang rồng rương bà bách cho ban sang ọt bàn thế từ giờ mai na cô nó cứ bây giờ vì chỉ tổng bơ sang pren chiên từ cổ thằng nó có nó mình chẳng prang lang nó có nó prang langพระโปรพระกนดแล้วมันบัดพิจารณาไอ้แก่ตรงเวอพระรัฐธรรมนูญพระจ่ารัฐธรรมนูญชี้ตรงเวอนอมชี้ต่ออันตรายรัฐธรรมนูญยังก็แต่แม่ก็ได้เลี้ยงก็ได้เลี้ยงปันไปเทียมห่อดาปูดมรีฉลองกัดระบอบสักก็ได้พูดฉลองกัดกุมนิไปกาเรียกขมายสลับตื้อแต่โซนพูดดมรอมบ้านกูกาฉบับมุ้ยแต่อันตรายจิตตัวก็ให้อันตรายจิตมหามาช่วยจุ่มเจริญติดตื้อมีนบังกู้รัฐธรรมนูญใบประจิตใจมวยการร่างตื้อมีนสิทธิ์อะไรอันนี้ยี่ตู้ตื้อปีเรื่องนโยบายเรื่องชมยี่น้องก็พูดเผยเนี่ยปีดามกี่บทว่ากี่จับกะกอบัญเจ้ามาได้ปัจจุบันนี้อันยี่ปรับคนจากขนมหนังไก่ประเทศบ้านใช้โดยรัฐธรรมนูญนี่เองใช้โดยรัฐธรรมนูญนี่เองเฮ้ยบางคนทำมันระบบรัฐธรรมนูญจิตรุมล้องจะเทยนะเนาะโอ้ยการน่ารัฐธรรมนูญยังไปเรื่องการน่ารัฐธรรมนูญยังไปเรื่องเนี่ยอันนี้จะเรื่องมวยเลยปัญญาไอ้คนขบគ្នាนั่งรู้nơi chỉ muốnอย่างปัจจุบันน่ะพิบปัจจุบันน่ะพิบยังเนี่ยน้องเนี่ยบ้านตัวน่ะนะเป็นจันแต่ยังnơiแต่ในยี่บ้านโดยซาใจรัฐธรรมนูญยังไอ้นะเบียห้ามแต่เรื่องจีประมาทการเตียนประมาณการเตียนจะก็หานี่โคจานุก็นั่งให้บานเบียนอย่างเยอะๆมันเกิดไอ้เบียปราจากกรมสลัดท่อโดยโกนในประเทศนาประเทศนี้นั้นเจี๊ยดนั้นพูดซะนั้นเพี้ยซะนั้นทอขมายพ้อง
bảo sân thì con ta chấm tiêu chi trong cái chui chiết bàn dù là hơi bàn tay phía xa chi chỉ phía xa ập ở mèng cul vừa mắt chăm ta chi na đấy chi là phun con ai hoặc là ngay tới ta thua xa nó bị ban sọc đại đưa tí phía xa chi mình chỉ phía xa đầm nọc sai tí chỉ phía xa bàn tay mình tốt ai ăn ta rai chỉ phía xa ập ở mèng cul ở thấy trăm con không ai con bướuมันโจบายต่อสายปัญหาอันมีแต่เลือกายจีดิเวียมันได้มันนึกนามวยอาจต่อสายบานชาตะเกียกาจีแบบติดดูดิเบียคลายติดจะสตรายกานาจีตุกไปครูนอันข้อโขเล่นข้อให้ปกจีคลังต่อมาเบียมีแต่กับเปียกับจัดขึ้นเนี่ยตัวเป็นตัวมอยอันนี้โกนะกาโจรวมไทยละตาบัปทอบัปปีนี้โจรวมไทยละตาซอกซ้อนแบบเพียบกาโจรวมกาเปียตึกใดเบียจังปีกระอมวันนี้เต้าตัวนี้ยิ่งติดจ้าหน้าเต้าบ่คิดทั่วนโยบายชีดคืออัดมีนโยบายชีดดังตาอันไงมีนป่าไงนาในที่ก็อัดเต้าเว้ยนั่นก็เหมือนให้เธอนโยบายชีดที่นโยบายบำบัดชีดบัวป้านโยบายวิจิตรจำนายบำบัดชีดเบียมันจะชีดที่กาโจนักนอมประเทศคือนักนอมต่างอ้อนึงnày là khó cho áp khó ơi bà pun có đói côn có đói anh ấy có đói thương vô bay chết bà pun khó cho áp cứ khó ơi mình bà pun anh khó ở đấy bà pun nó khó nó miền tu ấy ở tập xa bằng rôm chia là mấy cái một thứ chẳng ta lấy bà rôm chia là mấy cái mình nơi pi bây giờ xe nam đang đi lại nên nó còn nó bởi ngày đang bản năng còn nó phơi bắt cây nhà nè việc cây khá lăng chắc nè chẳng ban này khi mà bà không gì phải côn họ này ở dưới lòng pi bị thi chui trên này là phun bỏ dương ở dưới lòng pi cả ta một cái ở bọc phù rát châu rôm tôi là dầu bài hãy tại để bắt phân cầm nét mình ta nơi ấy nơi ấy nơi nắng ta ở rồi chứ chui trên mình phun ở rồi chứ của ta là ca phải phun lốc pre phun cho lăng bên đây dương tu cho tuân tại svat bản ruột ban bờ rừng về bạc prauแต่ตุนโดยตามสง่าเนินหมดสมดนะเจ้าสมดบักตั้งยุกตั้งไทยแต่มวยชนะมันตอนเคยตามสง่าrồiเรื่องเรื่องมาดองđâu đi còn làm sง่าvới con làm đời xa còn bàn tay xa là cái trong tay đến tới cái trong ai sง่าriêu con lọp nơi sมดđắng gọi là làm sง่าmình nghĩ là lương รื่องđấy bàn là làm chưa từ rừng tên chơi nhảy cho bọn một kháng bắc tỉnhเอาเธออยู่ดังอ่ำพี่การพูดอยู่ใบจิตเราบอกยืนในไอ้หนอเนาะโดยนี้ปัจจุบันนะโจร่วมนะจะมวยหนึ่งเรียกraถ่ายมาแล้วผู้เรียกตาละบ้าจะเนี่ยกรมที่กรมนโยบายจิตจังโจร่วมจะมวยโลกหรือก็จังมาการปะนโยบายต่อสู้จะมวยโลกคือต่อสู้ตามเราทำนู่นอาจเป็นต่อสู้ตะกัดมวยรวมล้มแต่โจละปะนโยบายก็เราทำนู่นที่พอดเมนโตโดยผมบุญไปจากก้าผมเอาตอนพลิกนะลำลองประมาณขนาดได้นะเมียนตู้ให้สักผมอันตรายจิตช่วยอันกาที่เดี๋ยวเมียนแต่อังกาจุดมันว่าผมเธอบ้าผมไอ้เมียนมันเอาเช่นกับนัดตูปีประเทศทอมมาอันเมียนนี่พวกไอ้มือรัดทำหน่อยไอ้มือรัดทำหน่อยนั้นเข้าได้ก็เจอบ้าอันนี้คือรับประชารัฐทำหน่อยตรงรัฐพาตรงปฏิวัติโดยนี้อันเมียนนามาช่วยคนไอ้หัวใจนะโดยใช้กำเอาพลอตมาดองเรียบตามนโยบายประชีพิทนบ่ไปแก้ช่วยการเจี๊ยดยุยเก่าเบยบ่ไปเธอการเธอยุยบัดขวาควายขึ้นมือประวัติศาสตร์มีนจังโยทีมีนจังนโยบายมีนสะกมอันตรายเจี๊ยดช่วยจะทีแต่ก็เสือเอาหัวจีหัวเบบรัฐพิบมีนปนังแก้ปนังโอ้ยเนื้อเธอประมาณหอยชนามทีโอ้ยเธองวบจะนัวกี้นั่งประมาณหอยเนี่ยทีấy gì nguồn thì giá nó còn nó lại cô nó đăng ra bàn chơi đền gì không lại cô nó đăng nhưng mà ta lấy chơi gì tới đẹp còn đẹp chơi đó cái này đấy cái đồ vô nó người này nó cô nó là như phần năng hai trở lập từ hai mò bà han đẹp cô là hương nè sầm no vì tụi học tập nó mời ở cô nó vô thật mố bữa nay anh vì môn mò về mấy khác hướng gì chơi thế là còn bên họ văn miền Lan Việt Tàu khai buộc trong đá buộc sân chỉ căng rồi có xu ở trường ấy về sắc ở bà đây
đào rập pon kilo con kinh mới pi chene sầm một đào đỏ hô tự đào nghề nó dinh gì tao phải thoáng môi để cho mà chạy cho bây giờ đào này đào thưa vô bài đào thưa từng cái mình sao ngồi ở hai on mình chết tao la tha đấy la thưa chẳng từ đây chẳng thưa chả đây thưa ôi ơi tay của anh ta những cho tay mà thưa mà lăng mấy cái nơi ta nè sọc là đấy mình ở trong mà nè mình sao thiết đây kỳ thưa được không từ kiến những người ruộng mò bảo miền tây nhẹ tàu hồ tạm nay tao ta khnia nó kiến nó bị ngọt bát ai pô rọt vì tây kia vì tây chỉ chừng chạm mình gọi là không pin ní kia vì mình tranh là cái sọc hơi của sọc tư mất khá cái cầm bông sập bô sập bài nào thì nè dù là các cái sập bô sập bài đây ta mới đến đây là ham nó đấy bình chất là ham là mấy ban gì ngồi con trai tỏ khôngอย่างហើយណាស្លាប់ទៅហ្នឹងបានផ្ដល់យុទ្ធសាស្ត្រណាមួយដែលកូនក្លាប់បានได้រួមចំណែកជួយជាតិមាតុភូមិបាត់ទៅហើយនគរណអាហ្នឹងឯងស្លាប់បច្ចតង់ជាគុណជាតិមាតុភូមិដំណាច់ខែតុលានេះគឺមានគោលការណ៍ទៅទៅដែនសាជាតិមកឥឡូវនេះកូនជ័យសភីលោកបានឲ្យត្រៃហ៎កូនត្រៃធ្វើកថានោះឲ្យមកឲ្យបានទៅកឋិនគេតែឥឡូវនេះយាយចៅទៅកឋិនគេហើយថែត្រៃលៀងហ្នឹងទៅប្រគេនប្រសង់ចាប់នឹងទៅបានគិតទៅទូលដែនកូនណោះឲ្យយាយបានធ្វើបុណ្យធ្វើទានអរគុណណាយបងប្អូនកូនចៅទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាអ្វីគ្រប់យ៉ាងដែលកូនចៅទាំងអស់គ្នាលះបង់ទៅកងទ័ពលះបង់ទៅពលរដ្ឋលះបង់មករូបខ្ញុំវាជាអានិសង្សដ៏ថ្លៃថ្លាខ្ញុំសូមឧទ្ទិសដល់វត្ថុស័ក្តិសិទ្ធិទេវតាថែរក្សានគរខ្មែរសូមជួយប្រោះប្រទានពរជ័យដល់បងប្អូនកូនចៅខ្មែរទូទាំងពិភពលោកឲ្យប្រកបតែសេចក្តីសុខសេចក្តីចម្រើនកុំបីអាខានឡើយជំរាបលាបងប្អូនកូនចៅជំរាបលា